90 centimeter is tall. His record on the ring side, 4 fight, 4 win, 1 KO from Nigeria. Ladies and gentlemen, please welcome the Black Eagle, Ojo Babafemi. Lolo Srey and Turtosanakchon Chitimetrai, Ananyat Banghachun Kailako, Bunkul Kyu, Minayuma Pai Bunchanam, Kampum with my pet sub, Chinaf, Chonka Prakut, Prakut Chamnoon, Babundong, Chinaf from Baidong, Chang Baidong, Sama Baidong, Lord Daiku, I shall love Chamnoon Pidong, Lolo Srey and Yankanya Chitimetrai, Somswa Kum Kailako, Mostafa. Introducing to the blue corner, wearing the blue glove. He's 24 years old, weighing 82 kilograms, 180 centimeters tall. His record on the ring side, 12 fight, 8 win, 3 losses, and only 1 draw, 2 time by technical knockout from Islamic Republic of Iran. Your Excellency, ladies and gentlemen, please welcome Mostafa! ជាការរៀបចំដោយសហព័ន្ធគុនខ្មែរអន្តរជាតិហើយតែគុនខ្មែរ International Federation ក្នុងនេះដើម្បីពង្រឹងដល់សក្តានុពលនៃកីឡាគុនខ្មែរយើងឲ្យឆាអន្តរជាតិបានស្គាល់ហើយគូនេះគឺខ្មែរយើងធ្វើជាម្ចាស់ផ្ទះបដាហើយនេះគឺជា ถ้าประมวยนาทีเด้แต่เนี่ยบกโกกระหอมนะประมาณ 5 ដងបាទគាត់ឈ្នះ4 ដងបាទហើយផ្ដួលឲ្យដៃគូសន្លប់ឬគេហៅថាน็อกเอาហ្នឹងគឺ 1 ដងអញ្ចឹងមានន័យថា 5 ប្រកួតរបស់គេគឺอันดิฟิทิตมันได้ចាញ់គេបើពិតជាគេហៅថាเอแตกกระแตกกรรมដល់ល្អមែនទែនហើយប្រកួតក្រហមនេះហាត់នៅខ្មែរយើងទេបាទហាត់នៅខ្មែរហាត់ដោយលោកគ្រូរឿងសរុនបាទហើយគាត់ចូលចិត្តគុណខ្មែរលឺតែថាអោកគេចាប់ឲ្យវាយអនណាគេមកមកបាទគាត់រត់មក ចង់ណាស់បាទចង់ណាស់បាទសឡាញ់ដោយបេះដូងសឡាញ់ដោយចិត្តពេញបេះដូងបងអើយបាទលោកអញ្ញាកណ្ដាលបាទគឺលោកអេប៊ូថងសេវ៉ាអេប្រកួតបានទៀតអត់បញ្ហាលោកហងឯងបើខ្ពស់ចឹងគេមិនងាយវាយត្រូវមុខទេតែប្រយ័ត្ន បាទអឺអូជូអូជូហ្នឹងគាត់ថាហ្វាដឺណេមរបស់គាត់បាទហើយឈ្មោះគាត់គឺបាបាហ្វេនីបាបាហ្វេមីបាទបាទអូតោះមកជើងរត់ប្រត់នេះបែរខ្នងមកទំហឹងនេះគេធាក់ខ្នងហ្នឹងបាទបាទចូលទៅអោបបាឡើងអោបជាប់គេហៅថាបង្ហាញឲ្យជា performance បង្ហាញឲ្យ
ឲ្យពិភពលោកបានស្គាល់ចាប់ទឹកទីម5ទី8ប្រសិនបើលឿនឬក៏ឆ្កំឆ្កងដែលប្រកាសណាមួយក៏សូមមេត្តាខន្តីអភ័យទោសបាទសូមអរគុណសូមទស្សនាការប្រកួតបាទគឺទឹកទី2ជាបន្តទៀត បាទសូមអញ្ជើញមកដែរថាពិធីបើកការប្រកួតកីឡាបាទគឺគុនខ្មែរអន្តរជាតិលើកទី1ជាផ្លូវការនេះក្រុមអធិបតីភាពអាយដមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការបាទគឺអូឡាំពិកកម្ពុជានិងមានអាយដមលោកជំទាវអ្នកឧកញ៉ាលោកលោកស្រីនាងកញ្ញាក្រុមអាវ៉ាត់ជាច្រើនរូបទៀតបានមកចូលរួមគណៈពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ឥឡូវនេះមកស្តាហ្វាបាទគឺរាប់បញ្ញៃមិត្តអីរ៉ាងរមដងហើយមិត្តបរទេសនេះសិរិយានឹងរាប់ទឹកទី1បាទឥឡូវចូលមករកសេខិនរ៉ោនបាទរ៉ោនធូបាទគឺអាចប្រកួតបានទៀតបាទការប្រកួតនៅក្នុងប្រភេទតំនួន83គីឡូក្រាមបាទទស្សនាការប្រកួតជាបន្តទៀតទាត់មកជើងចូលក្រោមក្លៀកដើរចូលទៅទៀត អូឆ្វេងមួយចូលមុខនេះដែររត់ចូលមកចូលមកត្រូវកណ្ដាប់ដៃខាវមួយទៅទេនេះក៏ហៅតែលក្ខណៈបាល់បុកលោកឆ្វេងលោកឆ្វេងហាក់ចាំមើលមើលបាបាហ្វេមីប្រាប់ថាបាញ់មកទាត់មកជើងភឹងថែមមកដៃទៀតនេះឆ្វេងស្ដាំទាត់ស្ដាំសងឆ្វេងស្ដាំអូហូមិនបរទេសយើងហាត់បាច់គុនយើងហ្នឹងមិនដូចយើងទេឆ្វេងហើយស្ដាំពីដៃស្ទួនទាត់ស្ដាំ មួយជើងចាក់ជើងក្រោមបាទបាហ្វេមីដើរចូលតែមូស្តាហ្វាលើកជើងធាក់មួយជើងបាទកីឡាករបាបាហ្វេនីបាទមកពីប្រទេសនេះសាកាប់ដួចជន្ទល់មួយបាទដូចជានឿយហត់បន្តិចដែរបាទលោកធីវ៉នឿយខ្លាំងបាទនឿយកាច់បោកលោកអញ្ញាកណ្ដាបំបែកបាទគឺលោកអេប៊ូថង បាទថ្ងៃនេះកូនស្រីច្បងរបស់លោកក៏ឡើងប្រកួតជាមួយនឹងកីឡាការិនីបារាំងដែរបាទដើម្បីតំណាងខ្សែក្រវ៉ាត់ចាប់ទឹកទី3បាទទូទីមួយទឹកទី3ណាអ៊ីរ៉ង់បាទមូស្តាហ្វាក៏ឌឺដាក់អូបាបាហ្វេមីទៀតណាបាញ់ស្រីនេះឡើងព្រើលមើលចាំគ្រួយតាមអីទេ ស្ដាំមកជើងទាត់ស្ដាំមកក្រោមទាត់របងបាបាហ្វេមីឯអាខូជើងម្រងខ្ញុំក៏ចេះទាត់ដែរអត់ទាត់ស្ដាំមកជើងវិញអូយអាទៅមកជិតឆ្វេងខោឆ្វេងមួយទៀតអត់ត្រូវទាត់ឆ្វេងអញាក់អាចលោឆ្វេងនេះបាត់កន្ទុយអូយ បាទមកស្តាហ្វាគាត់ប្រាប់ពីគាត់កន្ទុយเนาะបាទកន្ទុយនេះគាត់ហាក់បីដូចជាត្រង់អត់ទៅកោងទេបាទកន្ទុយនេះត្រង់បាទដើរចូលទៅទៀតចន្លោះឆ្វេងខោអូយវាយខុសណែវាយប្រហាក់អញ្ចឹងក៏បាក់អធិប្បាយណាបាទឆ្វេងរៀងខ្លួនខោឆ្វេងមួយអត់ត្រូវបាទចូលមកឆ្វេងខោឆ្វេងថែមស្ដាំអូយប៉ុណ្ណេះទេពូខៀវសុំមេត្តា open your eyes បាទបើកនេត្រារបស់កីឡាករមើលឃើញមកតិចបិទបិទបាំងមកទាត់ស្ដាំមកជើងបាទចូលមកដល់ទឹកទី3នេះបាទគឺកីឡាករបាបាហ្វាមីបាទគឺគាត់នឹងមានកម្លាំងខ្លាំងជាងបាទហើយមូស្តាហ្វានឹងគាត់ទៅទុបទុបទុបទេបាទមិនបាញ់ដូចជាបិទភ្នែកចូលហើយបាទអូយទាត់ស្ដាំមកជើងហើយណែឆ្វេងចូលមុខទៀត ថាវាយមុខទៅខ្ញុំបិទដៃទាត់ស្ដាំមួយវិញអត់អីខោឆ្វេងបិទភ្នែកណាបាទមូស្តាហ្វានេះមើលទៅដូចជាតារាបាល់បោះអញ្ចឹងណាបាទអូយពោះមែនតើមិនបាច់កៅសិបប្រិមិតបាទអូយវាយគេខុសគេវាយពីដៃអូខោឆ្វេងឆ្វេងសងដាំអូយវិញបាទមានតែ3ទឹកទេបាទគឺបែបស្ម័គ្រចិត្តឬគេហៅថាមិនអាជីពបាទទោះយ៉ាងណាបាទខ្ញុំឯងក៏ហោម បាទខ្ញុំថាអូជូចុះបាទអឺអូជូដល់ក្រោយនឹងល្មមហើយលោកអេបធនពោះគាត់ក៏ធំបាទអ្នកដែលទទួលបានជ័យជំនះបានទៅលើកីឡាករបាបាហ្វេនីបាទអូជូមកពីប្រទេសនេះ